ទស្សនិកជនជាទីគោរពក្រសួងសុខាភិបាលនាព្រឹកថ្ងៃទី21ខែមករាឆ្នាំ2021នេះបានចេញសេចក្តីជូនព័ត៌មានថាមានករណីវិជ្ជមានកូវីដ -19 ថ្មីចំនួន5នាក់និងមានអ្នកជាសះស្បើយចំនួន4នាក់តាមក្រសួងសុខាភិបាលបានបញ្ជាក់ថាករណីវិជ្ជមានថ្មីទាំង5ខាងលើមាន4នាក់ជាពលករខ្មែរធ្វើដំណើរមកពីប្រទេសថៃនិងម្នាក់ទៀតជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកដែលឡែកអ្នកដែលជាសះស្បើយថ្ងៃនេះគឺជាពលករខ្មែរធ្វើដំណើរត្រឡប់មកពីប្រទេសថៃគួរបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងវីរុសកូវីដ -19 សរុប453ករណីក្នុងនោះអ្នកជំងឺ396នាក់បានជាសះស្បើយក៏ត្រឹមព្រឹកនេះផងដែរក្រសួងសុខាភិបាលបានរកឃើញអ្នកឆ្លងវីរុសកូវីដ -19 ជាពលករខ្មែរដែលត្រឡប់មកពីប្រទេសថៃសរុបចំនួន81នាក់ផងដែរដោយក្នុងនោះមាន32នាក់បានជាសះស្បើយក្រសួងសុខាភិបាលសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោធីតាអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសហរដ្ឋអាមេរិកវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាវិទ្យាស្ថានសុខភាពសាធារណៈនិងមន្ទីរពិសោធន៍នៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចបានល្អប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរកករណីកូវីដ -19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងការដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លងកូវីដ -19 នៅក្នុងប្រទេសកម្ពុជាផងដែរម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ